بسم الله الرحمن الرحيم، الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقه قولي. السلام عليكم ورحمة الله وبركاته. شكر لأمنا كن جمبو الله جميعا صلوات وسلام لنبي محمد صلى الله عليه وسلم. ចុងថ្ងៃនេះយើងជួបគ្នាជាមួយនឹងការសិក្សានៅក្នុងសៀវភៅមូលដ្ឋានគ្រឹះនៃគោលជំនឿរបស់យើងចឹងកាលពីសប្តាហ៍មុនយើងបាននិយាយតកតងនឹងប្រការមួយចំនួនដែលយើងគួរជៀសវាងដែលគេហាមឃាត់នៅក្នុងពេលដែលយើងទៅទស្សនកិច្ចភ្នោបានយើងទៅ ziarah kubur គឺមានប្រការមួយចំនួនដែលត្រូវហាមឃាត់ដែលការពិសាប្រដាមុនយើងបានលើកឡើងអំពីការនិយាយអាក្រក់និងការធ្វើអាក្រក់ហើយការនិយាយដែលអាក្រក់ការនិយាយនិងធ្វើដែលអាក្រក់ជាងគេបំផុតនោះគឺតកតងនឹងប្រការជ្រិចដូច្នេះយើងត្រូវជៀសវាងពីពាក្យសម្ដីដែលតកពាក់ព័ន្ធនឹងប្រការជ្រិចហើយនឹងទង្វើដែលពាក់ព័ន្ធនឹងប្រការជ្រិចជាងយើងចូលដល់ករណីទី2ឬក៏បញ្ហាទី2ដែលច្បាប់គេហាមឃាត់នោះគឺការសម្លេះនៅត្រង់ភ្នោដែលជាទីបញ្ចុះសពជាការធ្វើបែបនេះបើជាការចង់ភ្ជិតខ្លួនទៅចំពោះសពអ្នកដែលបានស្លាប់ទៅហើយដើម្បីចង់ឲ្យពួកគេបំពេញនៅបំណងឬតម្រូវការផ្សេងផ្សេងគឺជាប្រការជ្រិតធំបានន័យថាដូចជាអ្នកខ្លះគាត់ណាហ្សរគាត់បន់ស្រន់ថាប្រសិនបើឲ្យខ្ញុំបានសម្រេចនៅបំណងអ្វីមួយឬក៏សម្រេចនៅលៀបសការៈអ្វីមួយទទួលបាននៅលៀបអ្វីមួយនោះគឺខ្ញុំនឹងសម្លេះខ្វាយអ្នកដែលបានស្លាប់ទៅនេះអញ្ចឹងនេះគឺជាប្រការជ្រិតធំនេះគឺជាប្រការជ្រិតធំពីព្រោះយើងកំពុងតែគោរពសការៈទៅចំពោះអ្នកផ្សេងក្រៅអំពីអល់ឡោះដូចយើងដឹងហើយថាអ្នកដែលបានស្លាប់ទៅនោះគឺមិនអាចជួយបំពេញបំណងយើងអ្វីបាននោះទេគេមិនមានឫទ្ធិអំណាចអាចសម្រេចការងារអ្វីមួយនៅក្នុងលោកីយ៍នេះបានទេជាពិសេសតកតងនឹងការប្រទៀននៅលៀបសំណាងការប្រទៀននៅស័កយុសឬក៏សម្រេចបំណងប្រាថ្នាផ្សេងផ្សេងដែលមនុស្សធម្មតាមិនអាចធ្វើបានតែប្រសិនបើក្នុងគោលបំណងផ្សេងគឺជាប្រការពិតអាស់បើក្នុងគោលបំណងផ្សេងបើគ្រាន់តែយើងគិតថាកន្លែងហ្នឹងជាកន្លែងដែលល្អជាកន្លែងដែលយើងគួរសម្លេះប៉ុន្តែមិនមែនដើម្បីផ្្វាយអ្នកដែលនៅក្នុងភ្នោហ្នឹងទេអញ្ចឹងនេះក៏ច្បាប់ហាមឃាត់ដែរគ្រាន់តែវាមិនធ្លាក់ចូលដល់កម្រិតនៃប្រការពិតនៃប្រការជ្រិតទេតែវាស្ថិតនៅក្នុងប្រការពិតអាស់បើន័យថាក្រនបើជាប្រការជ្រិតបន្តិចប៉ុន្តែវានៅតែជាប្រការដែលច្បាប់ហាមឃាត់វានៅតែជាប្រការច្បាប់ហាមឃាត់ហើយប្រការបិទអាននេះគឺជាប្រការមួយដែលមានគ្រោះថ្នាក់បំផុតហើយវាជាមធ្យោបាយមួយដ៏ធំបំផុតនាំឆ្ពោះទៅរកប្រការជ្រិតដែរបានន័យថានៅពេលដែលយើងធ្វើបែបនេះធ្វើត្បិតតែវាមិនទាន់ធ្លាក់ចូលក្នុងប្រការជ្រិតក៏ប៉ុន្តែវាជាវាថាវាស្ថិតនៅក្នុងច្រកដែលនាំទៅរកប្រការជ្រិតហើយគឺវានៅនឹងមាត់ទ្វារនៃប្រការជ្រិតហើយដូច្នេះហើយបានជាច្បាប់ហាមឃាត់មិនឲ្យយើងធ្វើបែបនេះចុះច្បាប់នេះគឺដោយយោងតាមប្រសាសន៍របស់នប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាមនៅក្នុងសេចក្តីរាយការណ៍នៃហាឌីសមួយថាឡាអក្រហ្វិលអ៊ីស្លាមវកាលអាប់ឌុរ៉ាហ្សាក់កានូយ៉ាកីរូណអិនដលកបរបករ៉ាតានអូស្យាតានបានន័យថាគ្មានទេការសម្លេះក្នុងច្បាប់អ៊ីស្លាមជាងមានទេការសម្លេះក្នុងច្បាប់អ៊ីស្លាមលោកអាប់ឌុររ៉ាហ្សាក់គាត់បានពន្យល់សេចក្តីហាឌីសនេះថាអ្នកសម័យបុរាណមុនអ៊ីស្លាមនោះគឺសម័យយ៉ាហ៊ីលីយ៉ាណោះបានសម្លេះសត្វគោឬសត្វពពែនៅត្រង់កន្លែងបញ្ចុះសពឬក៏នៅត្រង់ភ្នោអញ្ចឹងដោយសារតែសម័យដើមឡើយមានអ្នកដែលធ្វើបែបនេះច្រើនទៅបានជានាប៊ីយើងមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំនោះបានបញ្ជាក់ថាមិនមានការធ្វើយ៉ាងដូច្នោះ
tiết tế mình miên cả thời gian đối cho nó tiết tế ប្រការទី 3 ដែលត្រូវ ហាម ឃាត់ ដែរនោះ គឺ ការ លើក ភ្នូ ឲ្យ ខ្ពស់ ដោយ បន្ថែម លើស ពី សំណល់ ដី ដែល បាន ជីក បាន ន័យ ថា នៅ ពេល ដែល យើង ជីក មាន សំណល់ ដី ពេល ដែល យើង លុប ទៅ វិញ នោះ ល្មម ហើយ ប៉ុន្តែ យើង បន្ថែម ដី ពី ក្រៅ មក ដើម្បី ឲ្យ កាន់តែ ខ្ពស់ គឺ ការ ធ្វើ បែប នេះ គឺ ច្បាប់ ហាម ឃាត់ គឺ ច្បាប់ ហាម ឃាត់ ច្បាប់ អនុញ្ញាត ត្រឹម តែ មួយ ចំអាម តែ ប៉ុណ្ណោះ ពីផ្ទៃ ដី រាប ស្មើ ការ ហាម ឃាត់ ទី 4 គឺ ការ លាប ពណ៌ បាន ន័យ ហាម ដាច់ ខាត ការ លាប ពណ៌ ឬ ក៏ លាប ថ្នាំ ពណ៌ នៅ លើ កូបូត ទី 5 គឺ ការ សរសេរ ជុំ រាល់ ការ សរសេរ ទាំង អស់ ត្រូវ បាន ច្បាប់ ហាម ឃាត់ ដាច់ ខាត មិន ឲ្យ សរសេរ នៅ លើ ទី កូបូត នោះ ទេ ទី 6 គឺ ការ សង់ អ្វី មួយ ការ សង់ អ្វី មួយ នៅ ពី លើ បាន ន័យ សង់ រាល់ សំណង់ ដែល សង់ នៅ លើ ផ្នូរ គឺ ត្រូវ បាន ច្បាប់ ហាម ឃាត់ ទោះ បី សំណង់ នោះ ជា ប្រភេទ ណា ក៏ ដោយ អ្នក ខ្លះ គាត់ ធ្វើ ជា រាង ជា ផ្នូរ ជា អី មក គឺ ទាំង អស់ នោះ គឺ ច្បាប់ ហាម ឃាត់ សាង សង់ អ្វី មួយ នៅ ពី លើ ហើយ ទី 7 គឺ ហាម ក្នុង ការ អង្គុយ លើ ផ្នូរ ហាម ដាច់ ខាត គឺ មិន ឲ្យ អង្គុយ លើ ផ្នូរ ជាង ប្រការ ដែល យើង រៀប រាប់ ខាង លើ ទាំង អស់ នេះ គេ ចាត់ ទុក ថា ជា ប្រការ បង្កើត ថ្មី ឬ ក៏ យើង ហៅ ថា ជា ប្រការ បិទអាស ដែល ជា មូល ហេតុ ចម្បង នៃ ការ វង្វេង របស់ ពួក យេហូឌី និង ពួក ណាស្រ៉ានី ហើយ ក៏ ជា មូល ហេតុ ចម្បង នាំ ទៅ រក ប្រការ ជ្រេច ផង ដែរ បាន ន័យ ថា រាល់ ប្រការ ដែល យើង រៀប រាប់ បាញ់ មិញ នេះ គឺ ការ លើក ភ្នូក ឲ្យ ខ្ពស់ ខុស ពី ធម្មតា ការ លាប ពណ៌ ការ សរសេរ ការ សង់ អ្វី មួយ នៅ លើ នឹង ឬ ក៏ ការ អង្គុយ លើ គឺ ជា មូល ហេតុ ដែល នាំ ទៅ រក ប្រការ ជ្រេច គឺ វា ជា ប្រការ បិទអាស ដែល គួរ ឲ្យ គួរ ស្អប់ ខ្ពើម ផតតាម បញ្ជាក់ រឿង នេះ គឺ សេចក្តី រាយការណ៍ អំពី Jabir radiyallahu anhu គាត់ បាន និយាយ ថា naha rasulullah sallallahu alayhi wa salam ay yujassas al-qabr wa yaq'uda alayhi wa ay yubna alayhi wa ay yuzada alayhi أو يكتب عليه صحيح مسلم رواية إمام مسلم معنى تها رسول الله صلى الله عليه وسلم بان هام خط أم بي كا ليب بو نلوب نو كا أم كوي نلوب نو كا سانغ سانغ أوي موي نلوب نو كا بان تايم دي نلوب نو رو كا أوي موي بسي نلوب نو أوي كبو نن كا سوسي نلوب نو نكو جيسة كري ريكا ربا إمام مسلم جيسة كري ريكا ربا إمام مسلم អញ្ចឹង ប្រការ ទាំង អស់ នេះ គឺ ជា ប្រការ ដែល ច្បាប់ ហាម ឃាត់ ដាច់ ខាត ដូច ដែល មាន បញ្ជាក់ នៅ ក្នុង ហាឌីស ដែល ត្រឹម ត្រូវ ដែល យើង ដឹង ទាំង អស់ គ្នា ហើយ ថា គ្មាន ហាឌីស ណា ដែល ត្រឹម ត្រូវ ជាង ហាឌីស ដែល កត់ ត្រា ឬ ក៏ រាយការណ៍ ដោយ អ៊ីម៉ាម បូខារី និង អ៊ីម៉ាម មូស្លីម នោះ ទេ ហើយ សេចក្តី រាយការណ៍ ដែល យើង បាន លើក ឡើង បាញ់ មិញ នេះ គឺ ជា សេចក្តី រាយការណ៍ ដែល បាន កត់ ត្រា នៅ ក្នុង សៀវភៅ របស់ อิหม่าม อิหม่ามมุสลิม